សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តបន្តទៀតអត្ថបទនេះផងដែរគឺមានចំណងជើងថារដ្ឋបាលខេត្តព្រះសីហនុអំពាវនាវឲ្យផ្អាកការធ្វើដំណើរផ្លូវទឹកចាប់ពីថ្ងៃទី1ដល់ថ្ងៃទី5ខែសីហាព្រោះខេត្តនៃចរងឥទ្ធិពលព្យុះទី3ឈ្មោះ សិនឡាគូរដ្ឋបាលខេត្តព្រះសីហនុចេញសេចក្តីជូនដំណឹងសូមជម្រាបជូនដំណឹងដល់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកលោកស្រីប្រជាពលរដ្ឋជាពិសេសភ្ញៀវទេសចរនិងបងប្អូនប្រជានេសាទទាំងអស់មេត្តាជ្រាបថាចាប់ពីថ្ងៃទី 6 ខែកក្កដាឆ្នាំ 2020 សម្ពាធសកម្មមួយបានកើតឡើងនៅលើសមុទ្រចិនខាងត្បូង ហើយបានវិវត្តទៅជាវិសម្ពាធទៀតនេះបានបង្កើតជាឥទ្ធិពលជាបន្តបន្ទាប់ទៅជាព្យុះទី3ដែលមានឈ្មោះថាសិនឡាគូហើយបានបោកបក់មកកាន់តំបន់ភ្នំនិងឆ្នេរសមុទ្រកម្ពុជាបណ្ដាលឲ្យមានភ្លៀងធ្លាក់ច្រើននិងខ្យល់បក់បោកខ្លាំង ចំពោះស្ថានភាពអាកាសធាតុនៅខេត្តព្រះសីហនុចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 5 ខែសីហាឆ្នាំ 2020 មានភ្លៀងធ្លាក់ច្រើនប្រឈមនឹងចំនួនទឹកភ្លៀងរួមជាមួយនឹងខ្យល់បោកបក់ខ្លាំងនិងរលកសមុទ្រខ្ពស់ៗដើម្បីជៀសវាងគ្រោះថ្នាក់កើតឡើងជាយថាហេតុរដ្ឋបាលសូមអំពាវនាវទៅដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនដោយជលយានចាភ្ញៀវទេសចរ ប្រជាពលរដ្ឋនិងប្រជានេសាទទាំងអស់សូមមានការប្រុងប្រយ័ត្នខ្ពស់ហើយសូមផ្អាកការធ្វើដំណើរតាមផ្លូវទឹកក្នុងកំឡុងពេលនេះបើមិនមានការចាំបាច់ណាមួយដែលឡែកចំពោះអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់សូមបន្តយកចិត្តទុកដាក់តាមដានស្ថានភាពទូទៅជួយផ្សព្វផ្សាយអប់រំណែនាំទៅដល់ប្រជាពលរដ្ឋ ដល់ប្រជាពលរដ្ឋនិងត្រៀមចាអន្តរាគមជួយដោះស្រាយបញ្ហានានាចំពោះមុខជាក់ស្ដែងអាស្រ័យហេតុនេះសូមអាយដាមលោកជំទាវលោកអុកញ៉ាលោកលោកស្រីនិងភ្ញៀវទេសចរបងប្អូនប្រជាពលរដ្ឋនិងប្រជានេសាទទាំងអស់មេត្តាជ្រាបជាព័ត៌មានចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលពាក់ព័ន្ធជាមួយនឹងខេត្តព្រះសីហនុផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹង សូមអរគុណរាល់ការតាមដាននិងស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា